វាសួរមីងវាសួរណាថ្វាយកុំថ្វាយកុំលោកប្អូនលោកប្អូនចាប់ដៃខ្ញុំសុខសប្បាយជាស្លាយបងប្អូនអើយពាក្យសារប្រសងខ្ញុំអត់សូវចេះនិយាយបានទេខុសត្រូវកុំប្រកាន់ខ្ញុំធ្លាប់សុំអាទិះតើអត់ចាចាសុំស្នើអាទិះដើម្បីយកឲ្យលោកកូនចាចាថ្ងៃនេះខ្ញុំមកហ្នឹងខ្ញុំយកអាទិះមកឲ្យណាចាចាដោយបំណងប្រាថ្នាណាចាបាទសុបាយចិត្តអត់សុបាយអរគុណណែបងប្អូនបានជួយឲ្យជាអាទិះហឺចង់បានយូរហើយតែចាចង់បានយូរហើយដល់ពេលឥឡូវបានបងប្អូនជួយជាអាទិះជួយជាលួយជាកាក់អីខ្ញុំអរគុណចាញ់ពីចិត្តហើយខ្ញុំផ្ញើពាក្យបណ្ដាំទៅថាដល់ម្ចាស់ជំនួយនឹងថាបាទបាទឲ្យសុខភាពល្អអាយុយឺនយូររកស៊ីមានបានគ្រប់ក្រុមគ្រួសារឲ្យជួបប្រទេសតែជួបតែសក្តីសុខក្តីចម្រើនបាទបាទជួបតែសុខបំណងប្រាថ្នាចង់បានអាទិះហ្នឹងបងប្អូនដើម្បីឲ្យលោកកូនគាត់ហ្នឹងបានអង្គុយលើអាទិះទៅព្រោះលើកអត់រួចទេលើកលើកហ្នឹងឈឺកែហើយបានហុញហុញកន្លងមើលគេមើលឯងទៅដល់ពេលកន្លងមកហ្នឹងនៅតែលើកខែទេនៅតែលើកគេទៅណាមិនកើតបងប្អូនបាទហើយបានអញ្ចឹងទៅបានហុញហ៊ុនកូនតកូនតបើនេះមើលនោះទៅក៏លអអាចណាបងប្អូនមើលមិនឃើញណាជូនប៉ក៏លអាចជិះឃើញឆ្លាស់មុខឆ្លាស់មាត់ទៅមនុស្សយើងក៏អាចក៏លយ៉ាងធូរស្បោជាមុនខ្លះអញ្ចឹងណាបងប្អូនអស់នេះចាតែឥឡូវនេះមិនតិចអាទូចណាតែធំហើយដូចជាមានកថាទៀតមានតែកន្លែងកថាចាចាបងប្អូនពិបាកលើកចុះលើកឡើងទៀតបងប្អូនចាធំពួកគាត់ធំណាបងប្អូនក៏មិនក្មេងណាបាទចាមើលធំបាទមើលយើងយកតឡៅថ្មីតែម្ដងបងប្អូនឯងថាខ្ញុំមិនទាន់បានរៀបចំអីទេញ៉ាទៅយកអវ៉ាន់ណាមួយទៅមកពីការងារនៅភ្នំពេញបងប្អូនអើយបាទរវល់ហ่ะឆ្លៀតបងយើងធំនេះមើលអូយដល់អូបងប្អូនហើយមិននេះលោកបានបានមើលគេមើលឯងមើលគេមើលឯងអញ្ចឹងណាមួយនេះបាទនេះអានេះមើលខ្ញុំមកអស់មើលអូអបបបនេះមើលធ្វើមកចេះបងប្អូនហៀនត្រាំថ្ងៃណាមីបាទនេះហ្វ្រាំងគុំគុំគុំមកចេះហេគុំចេះបងណាថ្មីជ្រឹងតែម្ដងណានេះបាទមកដល់បងណាលោកសុបាយចិត្តហើយបងប្អូនអើយអីបោះជួយហែកអីបាទអត់ព្រួយបងហែកមកថ្មីហែកថ្មីមកខ្ញុំចង់ហែកពីផ្ទះក៏បានបងប្អូនតែអត់មានពេលណាមួយចង់ឲ្យអញ្ចឹងឲ្យឃើញថាថ្មីឃើញដល់ពិតទេប្រកេនប្រកេនថ្មីគឺថ្មីបាទគាត់ឃើញមិញឡានសោចគាត់ឃើញឡានឃើញឡានឃើញឡានដឹងស្គាល់តាអូស្គាល់ស្គាល់តែបើឲ្យលោកនិយាយមិនកើតបងប្អូនតោះបងប្អូននេះដាក់ចេញកើតនេះមើលអូនេះពុកនេះទឹកចូលខាងក្នុងបាទបាទដាក់កថាយកដកនឹងចាញ់ចាៀបចឹងហ៎អូបា
បាទខ្ញុំទិញជូនក្មេងៗអីតូចជាងហ្នឹងបងណាតូចជាងហ្នឹងតែគាត់ធំគាត់មនុស្សធំនេះនេះចាលឹបសួរសួរហើយប៉ុណ្ណេះអាចរុញណានេះគូកលាងអាចរុញបសងហ្នឹងលោកមើលគេមើលឯងបងប្អូនបងប្អូនគ្នាមើលគេមើលឯងចឹងទៅបាទក្លោអាចជាឆ្លាស់មុខឆ្លាស់តែគាត់អង្គុយកើតអត់អង្គុយកើតអត់មានតុនអីតុនរៀងតុនប៉ុន្តែមីងពេលអញ្ចឹងតាពីអ្នកម្ដាយកូនមីងលើគាត់ឡើងមកទេខ្ញុំអាអូនខ្ញុំទូចមួយនោះអូអញ្ចឹងអត់ជួយអាអូនលើកជើងខ្ញុំលើកខ្លួនយូយូគង់មកស្គមទេចាបាទមកដល់នេះដាក់ឈប់ទៀតចំអត់ក្លោគេដាក់ណាគេអត់ដឹងអីទេអត់ចេះញ៉ៅអត់ចេះដែរប៉ុណ្ណឹងអានេះប៉ុន្តែអានេះនឹងស្អីផងប្រហែលជាមានកន្លែងណាត្រូវដាក់ទុកដូចជាគាត់ដាក់ទុកមើលសិនបងប្អូនអរគ្នាខ្ញុំរៀងអត់នេះដែរនេះប្រហែលជាកន្លែងណាមួយឈប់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 កន្លែងណាមួយឈប់នេះអាហ្នឹងប្រហែលជាអូប្រហែលជាដាក់អីហូបអញ្ចេះហូបដាក់អីអរេប្រហែលជាចេះគាត់បានប្រសាបាត់ឆាន់អីលឿនហ្នឹងណាអូដាក់តាក់នេះអូដាក់ចេះប្រហែលជាអង្គុយចេះមើលទៅហើយយើងដាក់បញ្ចុកអីគាត់ចេះហ្នឹងចាប៉ុន្តែដាក់ប្រហែលជាហូបបងប្អូនដាក់មិននេះអត់ដឹងខ្ញុំអត់ដឹងអានេះនេះទេទៅទៀតទៀតអូមើលចេះសិនខ្ញុំចាប់ចឹងសិនមើលចាបាទកបាយកបអីនឹងបញ្ចុកបានអង្គុយស្រួលអត់ដូចហ្នឹងហើយដេកទៅជុំកាទៅឆ្លក់ស្លាក់ហ្នឹងហើយអង្គុយស្រួលអានេះមិញហ្នឹងអានេះអានេះស្រួលយល់ហើយចាប់ណានេះសែមែនខ្ញុំអរិយតអង្គុយចឹងសិនបានដឹងថាវាមិនអូបើក្តាក់ក្នុងនេះបាទហើយចេះគៀបចេះគៀបជាប់ចឹងចេះអាហ្នឹងគេសម្រាប់ការពារឲ្យបាទអូខ្លួនឯងចាំខ្ញុំធ្វើប្រាប់មីងឲ្យមីងចេះចឹងបងប្អូនអត់ទេនេះមីងគៀបដកនេះចេញមកមួយចឹងមកណាចាយកចឹងខ្ញុំប្រាប់ខ្ញុំមិនស្អីយល់ឯងបងប្អូនអើយអាចនិយាយបានថាខ្ញុំនឹងងងចោះណាចាយ៉ាងនេះអូខ្លើផើមីងសោកចេះមកនេះប្លោះនេះមកមីងសោកមួយទៅនេះយ៉ាពោតចៃអីសោកចេះណែអូដាក់លើដាក់លើដាក់លើមិញដាក់លើត្រូវហើយហ្នឹងណែចឹងណែចេះនឹងនឹងណាខ្ចៅមិញនេះនេះខ្ចៅបាទចឹងវិញចឹងមិញងួមមកចំណាំចាបាទអូប៉ណ្ណឹងយល់ហើយអត់ទេចាខ្ញុំចំណាំអង្គុយហូបអីបានអញ្ចឹងអង្គុយឆាន់ឆាន់យាយខុសទៅបងប្អូនហីកូនទៀតខ្ញុំណែដាក់ចេះអញ្ចឹងយល់ហើយមិញណាចាបាទអញ្ចឹងយល់ហើយអរគុណហើយដល់អីអូមិញជឿជៀបទុកដល់អ្នកមីងឈប់ជាមួយឈ្មោះសិនបាទទឹកចិត្តគាត់ធំធេងណាស់អ៊ំស្រីយីគឹមលៀងហ៎បាទអ៊ំស្រីយីគឹមលៀងនោះនៅក្រៅប្រទេសអានោះណាមីងណាចានៅផ្លរ៉ីដាណោះអូឆ្ងាយណាស់ចាឆ្លងប្រទេសមិនមែនស្រុកខ្មែរទេគាត់ជាប្រជាជនខ្មែរសញ្ជាតិខ្មែរអូជាខ្មែរប៉ុន្តែគាត់ព្រោះនៅប្រទេសគេអានោះតែគាត់ឃើញអញ្ចឹងអ៊ំស្រីយីគឹមលៀងបានឃើញហើយទទួលយកបុណ្យផងនៅជំនួយមកសម្រាប់ធំទៀតចាអរគុណណានៅជំនួយនៅអង្គរនៅអង្គរនៅស្បៀងអាហារតែខមកសម្រាប់ទៀតចាបងប្អូនអញ្ជើញតាមដាននៅវីដេអូក្រោយពេលដែលខ្ញុំយកអាទិសនេះទៅជូនដល់លោកប្អូនទាំងអស់គ្នាអរគុណ